បាទ នៅចាក់សាំងសង្ស័យឡើងបាទ នេះក៏ដូចទៀតដែរបាទ។ បាទ អឺខាងក្រោម50,000ទៀតបាទ ខាងក្រោម50,000ទៀតបាទ មកខាងក្រោម មកខាងក្រោយបាទ យើងអាចដាក់ជ្រាបបានបាទណាបាទ។ បាទ ឥឡូវរហូតមានខាងមែនទៀតណាបាទ។ បាទ ឥឡូវបាទ បំផាន់យើងបាទ ទៅជាទឹកហើយមកខាង50,000បាទ។ បាទ លោកខាងនេះក៏ប្រកួតធ្វើចាញ់ គឺវាប្រាទៅໄວដោយគូស្លាប់ អត់មានបន្ទុកចាញ់គ្នាទេ នេះឲ្យទឹកទៅផលិតលូដល់មែនបាទ ទៅស្ដាប់បាទ។ បាទ ពិសេសកីឡាករដែលធ្វើឆ្លងកាត់តាមសវៀននេះ យើងដឹងហើយបាទ ជាចាញ់អត់មានបន្ទុកដាក់ទេ ជាចាញ់លឺប្រាតដៃគូប្រកួតស្លាប់ក្រុងមនុស្សបែកធម្មតាបាទ គឺយើងបានឈ្នះអូទេបាទ។ បាទ ឥឡូវបង្គំក្រហមកំពុងតែផ្សាយបង្គំគ្រូ អាកាប់បរិបូហើយ បាទ រួចហើយ លោកអ្នកកណ្ដាលហៅកីឡាករទំពូទៅកណ្ដាល បាទ លក្ខណៈប្រកួតយើងដឹងហើយ តំបន់ណាដែលហាមឃាត់ តំបន់ណាដែលត្រូវឲ្យប្រកួត បាទ ហើយបាទ បាទ រួចហើយ ត្រឡប់ទៅកណ្ដាលវិញ បាទ លក្ខណៈប្រកួតគឺយើងមាន3ទឹក បាទ លក្ខណៈចាច់គ្នាយើងដឹងហើយ យើងប្រកួតចូលជិតកន្លះខែហើយ អត់មានជាបន្ទុកទេ គ្នាឬថាតែក្បួនដៃគូក៏តដែរមួយ ឬក៏គូដៃបើបងការប្រកួតនៅទឹកណានោះ ក៏យើងទទួលជាជំនួយជាឯកច្ឆន្ទ ព្រោះគឺមកយ៉ាងទៅនេះ រត់មួយទឹកទួនទួនបីដងក្នុងអឺទឹកណាមួយមួយ គឺយើងឲ្យឈ្នះតែស្វ័យប្រវត្តិផងដែរ បាទ។ បាទ ព្រាមគឺ5ទឹកទី1 បាទ គូទី5ទឹកទី1 បាទ មួយចាំគូទៅទឹកបង្គោក្រហមជើងជើងញាប់ជើងទៅដល់កាត់ទៅរូបគេមិនខៅឆៅចាំ បាទ ហើយកាត់បងមួយបង្គោខៀវវិញទៅខៅឆៅ5បង្គោក្រហមខៅកាត់បងក្រហម រត់ទៅជើខៅមួយដៃដាច់កោតែម្ដងបង្គោក្រហម អើជើងកាត់ធ្វើជើងផ្សេងផង ស្រាប់បង្គោកាត់មួយជើងខៅមិនដែរគឺ បាទ លោកគ្រូទៅលោកគ្រូ1 2 3 4 5 6 7 8ទៅអីវិញ បាទ ដល់ទៅតាមទៅទៅទៅក្រហម វាជើងវាស្រាប់វាជើងក្រហមមកគឺគឺធាក់ទៅជើងទៅទៅក្រហម ដល់ទៅដល់ទៅទឹកលើទៅលើជើងជើងដល់ទៅបង្គោលគ្នា បង្គោលគ្នាការទៅទៅទឹកលើធាក់មួយគ្នា កាត់ខោជើងបង្គោលក្រហមកាត់មួយជើងខាងលើទៅជិះទៅបាត់កណ្ដាលតែទៅកាត់ទៅរត់ទៅនោះខោជើងស្រាប់បង្គោលក្រហម ទៅឡណាបង្គោលខោជើងខោជើងធាក់ទៅមួយបង្គោលគ្នា បង្គោលគ្នាចូលផ្លូវឆ្វេងស្ដាំហើយ ថាបង្គោលគ្នាគោះដៃមួយចូលថាជើងកាត់ទៅរត់ទៅទៅទៅកាត់ទៅទៅថតទៅចូលបង្គោលគ្នាទៅទៅមក បាទ ចុះគោះហត់រំលែងភព បាទ អើព្រមទៅកាត់ទៅចូលបង្គោលគ្នាវិញមួយដល់បង្គោលក្រហម អើទៅ ដល់ចូលកាត់នេះចូលខោឈើស្រាំខោឈើមួយគ្នាអត់ទៅខ្លួនចូលໄວមួយទៅទៅខ្លួនទៅកាត់ទៅទៅខោចាប់កាត់ដៀលទៅបាទចូលខោឈើខាងចូលខោឈើមួយគ្នាកាត់នេះចូលមួយគ្នាខោឈើស្រាំមួយគ្នាខោឈើឈើកាត់បំកាត់ចាប់ចូលចាប់ទៅអត់ធ្វើយ៉ាងណាដើម្បីចឹងអាពេលនេះល្អនេះហើយវាល្អប៉ះវាស្អាតយកឈើយកស្រាំយកឈើយកស្រាំអាដល់ជើតាមមិនដល់នេះវាទៅខាងភក់មួយទៅខាងមួយដល់ទៅទៅហើយមួយដល់ទៅចាប់ទៅខោបាទអង្គខោទៅចាប់ឡអង្គគ្នាក៏ជិះជើដល់ទៅតាមទៅអង្គគ្នាអង្គក៏ខំរត់ទៅទៅសមត្ថភាពកាត់ជើងទៅដល់ជើងខាងចាំទៅចាប់ទៅទៅទៅបាទព្រមធ្វើខាឈើអត់ត្រូវដល់គគាត់ចូលទៅចូលចាប់ទៅគាត់វិញចាប់លើអត់ធ្វើទៅកាត់ទៅចូលទៅណាឈើខាងស្រាប់ចូលមកទៅនេះវិញអើបងគូក្រហមបាទបង្រាស់រត់ទៅសមត្ថភាពចាប់ទឹកទី1ទឹកទី2ទឹកបន្តបាទខាងនេះអបង្គោលគ្នាដែរបាទគឺត្រូវដល់ទី5បាទទឹកទី2បាទបង្គោលក្រហមគឺដល់ថ្នាក់បង្គោលគ្នាបាទណាព្រោះទីខៅចាក់បង្គោលរបស់បង្គោលគ្នាទីបង្គោលទៅបង្គោលបាត់ទឹកទៀតបាទតាមទឹកនេះបាទដៃគ្នាបាទបាត់អស់សាច់គ្នាបាត់ធ្វើបណ្ដាលដល់បានជាកីឡាករទាំងពីរបាទទៅបណ្ដាសាវីកាត់ចិត្តបាទអូហេហាក់បានជ្រែកទៅបាទបាទអូបាទ1 2 3 4 5 6 7 8យ៉ាងណា9 10បាទបាទហារម៉ាញ់ជ្រែកទៅឬហើយទៅគង់ហោះបាទបាទខស្ដាលទ្ធផលរបស់គូទី5អ្នកបេទៅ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 គឺបង្គោលខៀវបាទណាបានដូចខាងបាទត្រួតបាទអបាទពេលនេះយើងអាចបាទចង់សឹកធ្វើបានដល់ពេល2ឆ្នាំបាទនៅបាទ។